ីវិតរស់សត្វដោចអហលទឹកវេទនីពេកពិតជីវិតអ្នកក្ររស់មានតែចិត្តស្ដាយគំនិតជាតន់ពឹងបោពឹងលើបុណ្យល្អតស៊ូទៅមុខបេះដូងអ្នកក្រស្រវាស្នេហ៍ខ្ពស់គ្មានអ្វីទាំងអស់ចិត្តហ៊ានប្រាថ្នាស្រឡាញ់មៀងស្ងួនចង់ថ្នមចង់ថែរក្សាចិត្តព្រួយហេហាដូចច័ន្ទរះកណ្ដាលមេឃឈរមើលខ្លួនឯងសែនក្ដៅរងាត្បិតស្នេហ៍ពុំងាអូនស្ម័គ្រចិនតាប្រកុលបេះដូងស្នេហ៍ស្មងឲ្យរៀមរាំងសាបងអូប៉ុនណាជីវាបងព្រួយចន្ទរៀមចន្ទរះមានផ្កាយាមក្បែរដូចអូនព្រមស្នេហ៍បងជាគូក្រងជីវិតស្នេហ៍យើងគឺបងនិងអូនតាមស្នេហ៍ពីសូនស្នេហ៍មួយជីវិតកុលដូចទឹកនឹងក្បូនមិនឆ្ងាយគ្នាឡើយចូលកណ្ដាច់របស់មសាទៀតThank you.
ប់កាមហេតុអីក៏អូនចេញមកបានក្រែងអូនប្រាប់បងថាបងស្រីខាំងក្នុងបន្ទប់មិនឲ្យចេញមកហ៎គឺអូនលួចរត់ចេញមកអូនពិតជាស្គមច្រើនណាស់ហើយបងសុំទោសណាស់ដែលបងមើលថែអូនមិនបានល្អធ្វើអូនរងទុកបែបនេះមិនអីទេពេលនេះយើងនៅគ្នារត់ទៅណាទៅកន្លែងណាក៏បានដែរឲ្យតែយើងបាននៅជាមួយគ្នាណាច ាន កូនធួអត់កែវយើងប្រាប់អីប្រមាណដងហើយថាតម្លៃអីមកជុកអានោះឆាប់លេងភាពអញចង់ខ្លាំងជាមួយយើងហ៎ឆាប់លេងភាពហ៎កែវហាត់ពីយ៉ាពីយ៉ាលេងតែកភ្លៀងអត់សមសោះហ្មងថតកុនណាលេងលក្ខណៈដូចធម្មជាតិមើលហ៎ពិតពិតណាពីយ៉ាតែអត់ខ្លាំងខ្លាំងមើលតែដូចធម្មជាតិមើលចាយើងតែដោយកំហឹងមើលស្រីនាថអត់អីទេក្មួយហ៎ចាអត់អីទេបើសិនជាខុសឆ្គងតិចតួចអីកុំបកាយប្រកាន់ណានេះយើងថតកុនណាដល់បានទេក្មួយអញ្ចឹងស្រីនាថខ្ញុំសុំទោសទុកជាមុនហ្នឹងណាព្រោះអីយើងចង់បានការសម្ដែងឲ្យដូចការប៉ិតLet. អូយ៉ាទេចូល4ស៊ីន3 32 30 34 1 2 3 4 5 Action នេះអូនប៉ិតជាសម្រាប់ចិត្តទៅមួយបងមែនទេកៅបងច័ន្ទកុំថប់អាប់កៅញៀងបងថោកទៀតកៅយកប្រាប់អីប្រមាណដងហើយថាកុំអីមកជប់អាណិតក្រលហេមលហាមនេះកុំមុំដងកុំធ្វើបាបនាងអាយឆាប់លេងភ្លាបមិនក៏អាយគ្មានកំណត់បែបនេះហាមិនក៏អាយមិនគិតពីកិត្តិយសអុយសំតោះលោកអ្នកដឹកនាំខ្ញុំដូចជាជាប់កអន្តិចសុំម្ដងទៀតโอเคកាត់តោះឡងទៀតណា1 2 3 Action ញៀងបងថោកទៀតកុំធ្វើបាបកៅយើងប្រាប់ឯងប្រមាណដងហើយថាកុំឲ្យឯងមកជុកអានុបក្រលហេមលហាមនេះមិនក៏ឯងមិនស្ដាប់យើងមិនក៏ឯងមិនគិតពីកិត្តិយសឆាប់មកតាមយើងភ្លាមចុះកុំធ្វើបាបកៅអញឈប់លេងភ្លាមយើងឃុំអញហើយមិនក៏អញនៅតែជិះមកទីតែមិនស្ដាប់យើងអានោះឆាប់លេងភ្លាមមកតាមយើងកុំឈប់កុំធ្វើបាបកៅកៅឆាប់មកភ្លាមបងស្ដាប់កៅ
ងច័ន្ទកុំបាញ់បាក់ពួកខ្ញុំអីខ្ញុំពិតជាស្រឡាញ់កៅខ្លាំងណាស់បងច័ន្ទកៅបងស្រឡាញ់អូនកុំបាញ់បាក់ពួកខ្ញុំអីបងច័ន្ទកៅបងស្រឡាញ់អូនបងច័ន្ទកុំបាញ់បាក់ពួកខ្ញុំអីអើកៅវិញមកកាត់ល្អណាស់អស់មកសាទរអើយអាយ៉ាថតថ្ងៃនេះពិតជាសប្បាយណាស់ហើយយល់ថាមានន័យសោចុះណាតែកុំឲ្យដល់វេនយើងវិញឲ្យសោះតែគួរឲ្យស្ដាយមកខំមករឿងនេះគ្មានឈុតប្អូនស្រីទេក៏ភ្លៀងបងស្រីឯងដឹងសាច់រឿងច្បាស់ជាងយើងទៅទៀតគឺមានផ្កាមកពីភ្នំពេញយកមកជូននាងមានដឹងថាពីណាគេអ្នកផ្ញើមកអត់ដឹងផងតែក៏ដឹងថាផ្កានេះគឺគេផ្ញើអ្នកបច្ចេកទេសហើយអ្នកបច្ចេកទេសក៏ឲ្យបងយកមកខ្លួនឯងទៅតែក៏ដឹងថាផ្កានេះគឺមកពីភ្នំពេញហើយអ្នកដែលផ្ញើនេះគឺជាបរិយោដែលសង្ហាអើយសង្ហាគិតទៅហេតុតែគេជាស្រីស្អាតណោះមានគេផ្ញើផ្កាម្ដងកន្លែងឲ្យឥតដាច់តែម្ដងនេះបបងជីកក្រោយមានបងសុំកាត់ឲ្យជីស្រីស្អាតហើយមានគេយករបស់ឲ្យបងអញ្ចឹងដែរនេះតែបងឆ្ងល់ថាផ្កានេះជាអ្នកចាស់យកមកឲ្យឬក៏ជាអ្នកថ្មីឡើយផ្កាសំដីណាទំនេរមែនអូបងសុំតអូនអញ្ចឹងយកផ្កានេះណាអញ្ចឹងបងសុំទៅធ្វើការកន្លោះសិនណាខ្ញុំសេនៀតនិយាយអាឡូសេស្អាតមិនដែរបានទទួលបាយផ្កាពីខ្ញុំហើយមែនទេបិញចិត្តជីវកាយរះគួងមានអ្នកប្រាថ្នាគេឲ្យឈ្មោះថាតារាក្នុងថារាំងសាអូនបូចទឹកនឹងក្បូនมันឆ្ងាយគ្នាឡើយអាឡូខ្ញុំសេនៀតនិយាយអាឡូសេស្អាតមិនដែរបានទទួលបាយផ្កាពីខ្ញុំហើយមែនទេពេញចិត្តអត់នេះលោកចង់ធ្វើឲ្យប្រកាសបញ្ញាំចូលដល់សាយរឿងអត់អូខេបើសិនជាអញ្ចឹងទៅហើយខ្ញុំកុំបាច់ចាំវែងឆ្ងាយដែរ
ខ្ញុំបានមើល schedule ចេញថតរបស់នេះរួចហើយថ្ងៃស្អែកបើសិនជាមិនចង់ឲ្យខ្ញុំយកការទៅដល់កន្លែងថតទេនិយាយឡើងថតចប់ពុំភ្លេចតែតមកខ្ញុំភ្លាមខ្ញុំមកទីសំណើប៉ាវបាយកាលពីថ្ងៃមុនណែនេះលោកកំពុងគម្រាមខ្ញុំហ៎អូគាត់ថាខ្ញុំគម្រាមហ៎ខ្ញុំគ្រាន់តែឲ្យជំរឿននាងបើសិនជាចង់មានព័ត៌មានអាស្រូវជាមួយខ្ញុំថ្ងៃស្អែកមិនបាច់តតមកខ្ញុំក៏បានប៉ុណ្ណឹងចុះយប់នេះបើសិនជាខ្ញុំឲ្យនាងរួចពីដៃខ្ញុំមិនបាច់ហៅខ្ញុំថាយ៉ាងនោះទេក៏មិនទោសខ្ញុំណាគឺនាងខ្លួនឯងទេស្រាល្អមិនចង់ផឹកចង្រៃអ្នកណាខលមកលោកយ៉ានុតមែនទេគេខលមកមានការអីផ្កានេះគឺលោកយ៉ានុតជាអ្នកផ្ញើមកនាងក៏ដឹងហើយថាគេគិតអីហើយបើសិនជានាងចង់បានខ្ញុំឲ្យយើងមិនចេះស៊ីរបស់សតទេចាំមើលណាដល់វិញយើងវិញម្ដងនេះខ្ញុំមកផ្លាយការងារនេះស៊ីវិញបងខ្ញុំអូខាងក្រុមខ្ញុំអត់ធន់ជ្រើសបងបងអញ្ចឹងប្រហែលជា2-3ខែទៀតទើបក្រុមខ្ញុំជ្រើសអញ្ចឹងបើសិនជាខាងក្រុមខ្ញុំជ្រើសចាំខ្ញុំតាក់ទងតាមក្រោយអញ្ចឹង CV របស់លោកទុកមកខាងក្រុមសិននេះនាមបងខ្ញុំបើសិនជាចង់មានការអីអាចតាក់ទងខ្ញុំបានបាទអរគុណខ្ញុំជម្រាបលាសិនអរគុណYour education is a little bit higher than our requirement, so I'm sorry we cannot provide you this job.
តុអីក៏ការងារពិបាករកយ៉ាងនេះបានខ្ញុំសំបាននិយាយបានបាទបាទចាំខ្ញុំទៅទទួលបានអរគុណហើយដាក់ពាក្យតាមក្រុមហ៊ុនកកកអត់មានអ្នកគេហៅសោះតាមអនឡាញក៏ដាក់មានតែអ្នកហៅទៅដឹកអឺអាឡូនៅនាងខលមកខ្ញុំថ្មនេះមានកាយដែរបាទខ្ញុំដឹងហើយរៀបសួរអ៊ំអ៊ំអ្នកហៅខ្ញុំមកដឹកនឹងមែនគឺឯងអ្នកបើកតុកតុកបាទអ៊ំមែនហើយគឺយើងជិះអ្នកហៅធារកាសអាត្មានេះល្អណាស់តើខានមកអង្គុយបែបនេះយូរហើយអឺតើឯងប្រញាប់ទេអត់អីអ៊ំតាមស្រួលនេះនេះអ៊ំចង់នៅបន្ទូអារម្មណ៍សិនមែនបើសិនជាឯងមិនប្រញាប់បាទតាមចិត្តអ៊ំចង់ចឹងអញ្ចឹងមកអង្គុយសិនមកអរគុណអ៊ំរូបភាពក្នុងសារព័ត៌មានទាំងនេះមើលទៅទំនងគួរឲ្យចាប់អារម្មណ៍ប៉ុន្តែគួរឲ្យស្ដាយសុទ្ធតែភាសាអង់គ្លេសមើលបានត្រឹមតែរូបភាពប៉ុន្តែអត់យល់អត្ថន័យនេះអ៊ំចង់យល់អត្ថន័យវាមែនឲ្យខ្ញុំជួយបងក្មួយអាចចេះភាសាអង់គ្លេសមើលយល់ដែរជីបកាយរះពួងមានអ្នកប្រាថ្នាគេឲ្យឈ្មោះថាតារាក្នុងចិត្តហ្វាអូនបូចទឹកនឹងក្បូនមិនឆ្ងាយគ្នាឡើយរូបភាពក្នុងសារព័ត៌មានទាំងនេះមើលទៅទំនងគួរឲ្យចាប់អារម្មណ៍
តែគួរឲ្យស្ដាយសុទ្ធតែភាសាអង់គ្លេសមើលបានត្រឹមតែរូបភាពប៉ុន្តែអត់យល់អត្ថន័យនេះអ៊ំចង់យល់អត្ថន័យវាមែនហើយខ្ញុំជួយបោះក្មួយអាចចេះភាសាអង់គ្លេសមើលយល់ដែរខ្ញុំចេះគួរសមដែរអ៊ំអញ្ចឹងសាកមើលទៅអតីតអ្នកទោសលួចបន្លំជាសមាជិកប្រសិទ្ធិអានធ្វើអានអានឹងមើលអាប្រហែលណាអជនជាប់ចោតជាអតីតសមាជិកប្រសិទ្ធិសម្រាប់នយោបាយអរិជានិយមត្រូវបានផ្ដន់ទាតោពីបទលួចបន្លំនៅសាលាដំបងរាជធានីភ្នំពេញកាលពីម្សិលមិញពីបទលក់ដីធ្លីនៅខេត្តកណ្ដាលឆ្នាំ1995លោកពៅសិតអាយុ62ឆ្នាំត្រូវបានគេរកឃើញថាមានទោសពីបទក្លែងបន្លំឯកសារសាធារណៈនិងការប្រើប្រាស់ឯកសារคล้ายๆល្មើសមាត្រា626 627និង628នៃច្បាប់ព្រហ្មទណ្ឌតាមអ្នកចូលរួមបានឲ្យដឹងថាលោកចៅក្រមអ៊ីថាវរៈជាអ្នកអានសារក្រមនេះតុលាការបានកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល18ខែនិងពិន័យជាប្រាក់ចំនួន4លានរៀលដើម្បីដាក់ចូលទៅក្នុងថវិការដ្ឋចៅក្រមថាវរៈនិយាយថាករណីប្រឆាំងលោកសិទ្ធនោះគឺត្រូវប្តឹងនៅខែកក្កដាឆ្នាំ2015បងមិនធម្មតាទេណោះក្មួយអានឹងបកប្រែបានល្អណាស់ដោយអ្នកមានជំនាញខ្ពស់អញ្ចឹងបែបនេះធ្វើឲ្យអ៊ំដូចជាស្ងល់ភាសាអង់គ្លេសរបស់ក្មួយល្អណាស់តើហេតុអ្វីក៏មកបើកកង់3ទៅវិញតាមគាត់ទៅបើនិយាយខ្មាស់គេដែរអូខ្ញុំមករត់កង់3នេះគ្រាន់ធ្វើវាបដោសសិនដើម្បីរកការងារថ្មីបានធ្វើតែប៉ុណ្ណោះហើយណាមួយខ្ញុំចង់ឃើញការអភិវឌ្ឍរបស់ស្រុកយើងផងគេថាក្រមកពីខ្ជិលតែសម្រាប់ខ្ញុំអត់ចេះខ្ជិលមិនទេស្អីក៏ខ្ញុំធ្វើបានដែរហើយខ្ញុំចង់ជំនះក្រមិនមែនមកពីខ្ជិលទេមកពីអត់ឱកាសនេះអ៊ំគិតថាវាថោកទាបពេកអត់ដែលខ្ញុំមកធ្វើការបែបហ្នឹងមួយនិយាយត្រូវការងារវាមានថោកទាបអីទេមនុស្សទេគឺថោកទាបឬក៏ថ្លៃថ្នូររៀនគិតដោយក្មួយគឺវាមានសុទ្ធតិក្នុងជីវិតគឺគិតល្អណាស់សំដីនេះចេញពីមាត់កូននេះទេបើចេញពីមាត់កូនឯងវិញមិនដឹងជាសប្បាយចិត្តឬណាទេ
វាមិនដែលគិតអញ្ចឹងសោះតោះអំដល់ពេលហើយតោះយេបាទអំជួយខ្ញុំយ៉ាខលមកខ្ញុំត្រស្មានេះតែម្ដងយ៉ាងម៉េចហើយអប់សុកមែនទេបើសិនមកអប់សុកខ្ញុំអាចកំដរនាងបានលោកកុំបានតែកេងចំណេញលើខ្ញុំខ្លាំងពេកលោកគួរតែធ្វើអ្វីដើម្បីខ្ញុំខ្លះផងហើយខឹងខ្ញុំរឿងអីទៀតដែរត្រូវហើយគឺកំពុងតែខឹងខ្លាំងទៀតផងហេតុអីបើតែជាបែបនេះទស្សនាប្ដីសរសេរតែសាមពីរៀនសុបតែតារាវ័យក្មេងសលាញ់កិត្តិយសជាងទឹកប្រាក់ចុះខ្ញុំវិញមិនក៏គ្មានតសេតសាត្រង់ណាសោះអញ្ចឹងក៏ពិតនឹងខំពីរឿងនេះទេខ្ញុំបានសើបរួចហើយរឿងនេះគឺជាកម្រិតរបស់អ្នកនាងនេះហើយខ្ញុំក៏មិនយល់ពីកម្រិតរបស់ពួកគេដែរថាពួកគេកំពុងគិតអីហើយដូចនេះបានដល់ស្រាប់ហើយតើថាខាងផ្នែកព័ត៌មានមិនមែនជាផ្នែករបស់ខ្ញុំទេលោកធ្វើបានតែប៉ុណ្្នឹងទេមែនទេកន្លងមកខ្ញុំដូចជាដាក់ក្តីសង្ឃឹមលើលោកច្រើនពេកហើយចាំច្បាប់ក្រោយខ្ញុំមើលសម្រួលយ៉ាងណាតសេពីនាងឲ្យបានច្រើនជាងនេះធម្មតាមិនចាំបាច់ទេខ្ញុំមិនត្រូវការមិនត្រូវការវីយ៉ាវីយ៉ាអុយ
និងនិតហេតុអីក៏យើងតែងតែដើរតាមក្រោយឯងចនិចបែបនេះយើងចង់ហៅម៉ូតូជីខ្ញុំមានម៉ូយរបស់ខ្ញុំហើយមិនមែនជារឿងរបស់ឯងដល់ទៀតណាឆាប់ឲ្យកបួលមកយើងភ្លាមមិនបានទេយើងមិនអាចឲ្យបានទេលឿននឹងឯកសារសំខាន់ខាងរបស់យើងច្រើនណាឲ្យឲ្យឬក៏មិនឲ្យដល់ឲ្យភ្លាមកុំធ្វើយើងឲ្យឬក៏មកបាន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 យើងឲ្យយើងអំកុំធ្វើយើងកុំធ្វើយើងអំកុំឲ្យអំអំអូនកុំមកសៀងបាក់បានអើយប្រយ័ត្នប្រយ័ត្នប្រយ័ត្នក្បិតក្រោយខ្នងអាអ្នករត់កង់3មិនមែនជារឿងបោះអីទេបើឯងចង់សុខខ្លួនឆាប់ទៅចេះមិនជារឿងរបស់យើងតែរឿងម៉ូយយើងជីវកាយរះគួងមានអ្នកប្រាថ្នាគេឲ្យឈ្មោះថាតារាក្នុង